សង្គមស្វែងថាប្រដ្ឋក្រីក្រនៅតែប្រឈមនឹងជីវភាពកាន់តែលំបាកបើទោះបីជាកម្ពុជាអាចទទួលបានកំណើនសេដ្ឋកិច្ចជាង 2%អ្នកជំនាញវិទ្យាសាស្ត្រថាកម្ពុជានឹងកាន់តែគ្រោះថ្នាក់បើសិនជាផ្អាកការធ្វើតេស្តរហ័សរកជំងឺ COVID-19 អង្គការសិទ្ធិមនុស្សថាការកាត់ទោសអ្នកសារព័ត៌មានឲ្យជាប់ពន្ធនាគារមួយឆ្នាំគឺជាការគំរាមកំហែងដល់សេរីភាពបញ្ចេញមតិបរដ្ឋមួយចំនួនគាំទ្រសភាអាមេរិកធ្វើច្បាប់ដាក់ទណ្ឌកម្មមេដឹកនាំកម្ពុជាដែលរំលោភសិទ្ធិមនុស្សរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឹស្ដាចាលោកនាងជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលក៏សម្គាល់ថាកំណើនសេដ្ឋកិច្ចជាង 2% នៅឆ្នាំ2021នេះមិនមែនមានន័យថាបរិបទក្រីក្រទូទៅអាចនឹងមានជីវភាពរស់នៅប្រសើរជាងឆ្នាំមុននោះទេដោយសារតែគម្លាតរវាងអ្នកមាននិងអ្នកក្រនៅតែមានកម្រិតខ្ពស់នៅឡើយជាពួកគេជំរុញរដ្ឋាភិបាលបង្កើតគោលនយោបាយជួយដល់ប្រជាក្រីក្រឲ្យបានកាន់តែច្រើនថែមទៀតដើម្បីជួយសម្រួលដល់ជីវភាពរស់នៅរបស់ពួកគេក្នុងស្ថានភាពលំបាកនៃជំងឺ COVID-19 នេះជាការកត់សម្គាល់បែបនេះកើតមានឡើងស្របពេលដែលធនាគារពិភពលោក World Bank និងអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ព្យាករណ៍ថាកំណើនសេដ្ឋកិច្ចកម្ពុជានៅឆ្នាំ2021នេះអាចមានត្រឹមរង្វង់ជាង 2% ចាប់ពីរដ្ឋធានី Washington លោកមានរដ្ឋលេខាព័ត៌មាននេះមន្ត្រីអង្គការសង្គមស៊ីវិលមិនរំពឹងថាកំណើនសេដ្ឋកិច្ចដែលកម្ពុជាអាចទទួលបាននៅក្នុងរង្វង់ជាង 2% នេះអាចនឹងជួយឲ្យជីវភាពរស់នៅរបស់ពលរដ្ឋក្រីក្រជាពិសេសពលរដ្ឋងាររងគ្រោះនិងពលរដ្ឋបម្រើការងារនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធបានប្រសើរជាងឆ្នាំមុននោះឡើយការមិនរំពឹងនេះគឺដោយសារតែពួកគេកត់សម្គាល់ឃើញថាកម្ពុជានៅតែមានគម្លាតខ្លាំងរវាងអ្នកមានលុយនិងអ្នកក្រហើយគោលនយោបាយភាគច្រើនរបស់រដ្ឋាភិបាលនៅមិនទាន់ផ្ដោតខ្លាំងលើពលរដ្ឋក្រីក្រទាំងស្រុងនៅឡើយទេនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកពេជ្រពិសីពន្យល់ប្រាប់វិទ្យុស៊ីសេរីថាកំណើនសេដ្ឋកិច្ចគឺជាការវិភាគនិងវាតម្លៃទៅលើម៉ាក្រូសេដ្ឋកិច្ចជារួមដូច្នេះលោកថានេះមិនអាចមានន័យថាពលរដ្ឋទូទៅគ្រប់គ្នាទទួលបានផលពីកំណើនសេដ្ឋកិច្ចនេះស្មើគ្នានោះទេខណៈគម្លាតរវាងអ្នកមានលុយច្រើននិងអ្នកក្រនៅកម្ពុជានៅមានកម្រិតខ្ពស់នៅឡើយខ្ញុំមើលទៅកំណើនសេដ្ឋកិច្ច 2% ហ្នឹងសម្រាប់អ្នកក្រអត់មានន័យអីទេអត់មានន័យថាគាត់នឹងប្រសើរជាងឆ្នាំទៅទេបាទអញ្ចឹងមានន័យថាអ្នកក្រអ្នកដែលងាយរងគ្រោះជាពិសេសពលរដ្ឋដែលគាត់រស់មួយថ្ងៃដើម្បីរស់មួយថ្ងៃហ្នឹងទិន្នន័យ 2% នៃកំណើនសេដ្ឋកិច្ចហ្នឹងមិនជាមានន័យទូលំទូលាយសម្រាប់គាត់ទេគាត់នៅតែមានបញ្ហាអញ្ចឹងជាពិសេសបងប្អូនដែលប្រើប្រាស់កម្លាំងដើម្បីបានលុយណាបើគាត់ធ្វើការពលកម្មបានលុយមួយថ្ងៃហ្នឹងឬក៏មួយខែហើយលុយតិចហ្នឹងគឺគាត់នៅតែមិនមានលទ្ធភាពងើបពីភាពក្រីក្របានទេហើយជាពិសេសបងប្អូនដែលរស់ស៊ីក្រៅប្រព័ន្ធស្រដៀងគ្នានេះដែរប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅមានប្រសាសន៍ថាស្ថានភាពរបស់ពលរដ្ឋដែលបម្រើការងារនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅឆ្នាំនេះបើប្រៀបធៀបទៅនឹងឆ្នាំកន្លងទៅនៅមិនទាន់មានភាពប្រសើរនៅឡើយទេបើតាមលោកវុនពៅការនៅមិនទាន់មានភាពប្រសើរនៅឡើយនេះគឺដោយសារតែការបន្តអូសបន្លាយនៃវិបត្តិជំងឺ COVID-19 ដែលធ្វើឲ្យសេដ្ឋកិច្ចរបស់ពួកគាត់កាន់តែធ្លាក់ចុះដុនដាបខ្លាំងជាងឆ្នាំ2020ទៅទៀតធ្លាក់ចុះខ្លាំងមែនតើឥឡូវនេះឆ្នាំ2020គេឃើញថាយើងវិទុបតុលខ្លាំងណាដល់ពេល2021នេះធ្លាក់ចុះកម្រិតទៅដល់កម្រិត0តែម្ដងហើយអ្នកមួយចំនួនដល់កម្រិត0ដោយសារការបិទគប់យូរហើយម្យ៉ាងទៀតអត់មានអ្នកធ្វើដំណើរឬក៏អតិថិជនបាត់បង់អត់មានអតិថិជនលក់ដូរក៏មិនដាច់ហើយរត់លមោរត់អីគ្រប់បែបយ៉ាងក៏មិនដាច់ជីវទេសចរអន្តរជាតិញូវជាតិក៏អត់យ៉ាងហោចណាស់ប្រៀបធៀបជាមួយឆ្នាំទៅគឺថាស្ថានភាពសេដ្ឋកិច្ចធ្លាក់ចុះមែនទែនទោះបីជាមានការបើកទីក្រុងភ្នំពេញនិងក្រុងតាក្បាយខេត្តកណ្ដាលយ៉ាងណាក៏ដោយកាលពីថ្ងៃទី27ខែកញ្ញាធនាគារពិភពលោកបានទម្លាក់ការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជានៅឆ្នាំ2021នេះពីក្នុងរង្វង់ 4% មកនៅត្រឹមជាង 2% វិញធនាគារពិភពលោកពន្យល់ថាការបន្តរាលដាលនៃជំងឺ COVID-19 បានធ្វើឲ្យការស្ដារសេដ្ឋកិច្ចកម្ពុជាមានភាពយឺតយ៉ាវជាពិសេសវិស័យសេវាកម្មសំណង់និងអចលនទ្រព្យរីឯវិស័យទេសចរណ៍និងការធ្វើដំណើរដែលធ្លាប់ផ្ដល់ការងារធ្វើប្រមាណ2លានកន្លែងនៅអំឡុងពេលមុនការរាតត្បាតនៃជំងឺ COVID-19 ក៏ត្រូវបានបាត់បង់ស្ទើរតែទាំងស្រុងនោះដែរ
ទន្ទឹមនឹងនេះការបាត់បង់ការងារធ្វើក៏មានកាន់តែច្រើនដោយសារតែកំណើននៃពលករចំណាក់ស្រុកដែលបានវិលត្រឡប់មកកម្ពុជាវិញដោយឡែកស្ថាប័នមូលនិធិរូបិយវត្ថុអន្តរជាតិ IMF កាលពីថ្ងៃទី27ខែកញ្ញាក៏បានវាយតម្លៃលើស្ថានភាពម៉ាក្រូសេដ្ឋកិច្ចកម្ពុជាដោយព្យាករណ៍ថាការងើបឡើងវិញនៃសេដ្ឋកិច្ចកម្ពុជាអាចនឹងយឺតយ៉ាវហើយថានៅក្នុងឆ្នាំ2021នេះសេដ្ឋកិច្ចកម្ពុជាអាចនឹងមានកំណើននៅក្នុងរង្វង់ជាង 2%ស្ថាប័នរដូវនេះផ្ដល់អំណះអំណាងថាវិបត្តិ COVID-19 បានប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជាដោយមានការធ្លាក់ចុះយ៉ាងខ្លាំងនៃតម្រូវការពីក្រៅប្រទេសនៅឆ្នាំ2020និងការឆ្លងរាលដាលជាលក្ខណៈសហគមន៍នៃវីរុស COVID-19 នៅក្នុងឆ្នាំ2021នេះអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិពន្យល់ថាបើទោះបីជាមានការអន្តរាគមន៍ជាច្រើនពីរដ្ឋាភិបាលសេដ្ឋកិច្ចកម្ពុជានៅតែរងការខូចខាតកំណើនសេដ្ឋកិច្ចកម្ពុជាកាលពីឆ្នាំ2020បានរួមតូចឬធ្លាក់ចុះរហូតដល់ជាង -3% ខណៈកម្ពុជាធ្លាប់ទទួលបានកំណើនជិត 7% កាលពីនៅមុនពេលមានវិបត្តិជំងឺ COVID-19 រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចលោកអូនពាន់មនីរតក៏សម្គាល់នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសេដ្ឋកិច្ចកាលពីថ្ងៃទី27ខែកញ្ញាថាការវាយតម្លៃរបស់មូលនិធិរូបិយវត្ថុអន្តរជាតិនេះគឺប្រហាក់ប្រហែលគ្នាទៅនឹងការវាយតម្លៃដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែរយ៉ាងណាក៏ដោយសម្រាប់នយោបាយប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាអង្គការសង្ត្រាល់គឺលោកមឿនដុល្លារវិញលោកយល់ថាកំណើននេះនៅមិនទាន់ឋិតថេរនៅឡើយទេបើសិនជាកម្ពុជាមិនដោះស្រាយរឿងសិទ្ធិការងារនេះដូចបច្ចុប្បន្ននេះយើងសម្រេចប្រាក់ឈ្នួលគោលឡើងតម្លើង2ដុល្លារនេះវាអាចបានជួយអីតរសោះជួយទៅដល់កម្មករក្នុងការទូទាត់ជាមួយនឹងអធិបតនាទីផ្សារឡើងណាថ្លៃទំនិញឡើងថ្លៃអីហ្នឹងហើយរឿងសិទ្ធិការងារនេះច្បាប់សហជីពនៅតែមានបញ្ហាណឡើយមានរងសហជីពនៅតែស្ថិតនៅក្រោមការគំរាមកំហែងដោយប្រព័ន្ធតុលាការដោយការបក្រាបអីនានាគេនៅតែប្រើបញ្ហានេះវាអត់ទាន់ជាការបញ្ចុះបញ្ចូលឬក៏តាក់បន្ទន់ចិត្តឲ្យខាងសហភាពអឺរ៉ុបហ្នឹងគេពិចារណាត្រឡប់បកុល 20% នៃប្រព័ន្ធអង្គពន្ធត្រឡប់មកវិញទេមន្ត្រីអង្គការសង្គមសេវារុងនេះចង់ឃើញរដ្ឋាភិបាលដោះស្រាយបញ្ហាវិជ្ជមានទាំងនេះដើម្បីធានាថាកម្ពុជានៅតែអាចរក្សាកំណើនសេដ្ឋកិច្ចបានប្រសើរឡើងវិញទន្ទឹមនឹងនេះមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនទៀតក៏សំណូមពរឲ្យរដ្ឋាភិបាលបង្កើតគោលនយោបាយដែលផ្តោតលើពលរដ្ឋក្រីក្រឲ្យបានច្រើនដើម្បីឲ្យពួកគេទទួលបាននូវផលប្រយោជន៍ច្រើនពីសំណាក់រដ្ឋាភិបាលដែលអាចជួយឲ្យជីវភាពរស់នៅរបស់ពួកគេបានប្រសើរជាងមុនប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅសំណូមពរឲ្យរដ្ឋាភិបាលគួរធ្វើយ៉ាងណាផ្តល់ជំនួយឧបត្ថម្ភដល់អ្នកធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យបានទាន់ពេលវេលាខ្ញុំសំណូមពរទៅមករដ្ឋាភិបាលជួយផ្តល់ជំនួយឧបត្ថម្ភធនសម្រាប់ស្ដារឡើងវិញនៃការបាត់បង់របរស្ដារឡើងវិញនៃការដួលនៃអាជីវកម្មរបស់គាត់ហើយត្រូវផ្តល់ប្រព័ន្ធជំនួយសង្គមឲ្យបានទាន់ពេលវេលានៅក្នុងស្ថានភាពដែលជីវរដ្ឋធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធ 80% កំពុងតែមានការធ្លាក់ចុះនៃប្រាក់ចំណូលហើយសូមអន្តរាគមន៍យ៉ាងគ្រប់លក្ខបន្ថែមទៀតទៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដើម្បីធ្វើការពង្រីកការប្រាក់ទាំងការដែលដើមតែម្ដងអាហ្នឹងវាជាស្ថានមួយគេថាបើមិនអាចធ្វើបានវាជាចំណុចប្រសើររដ្ឋមន្ត្រីក្រសួងផែនការលោកឆៃថនធ្លាប់ថ្លែងទទួលស្គាល់ថាវិបត្តិជំងឺ COVID-19 នេះបានធ្វើឲ្យប៉ះពាល់ដល់អ្នកធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធប្រមាណ6លាននាក់ហើយថាវិបត្តិនេះក៏បង្កើតសម្ពាធធ្ងន់ធ្ងរទៅលើប្រព័ន្ធសុខាភិបាលសេដ្ឋកិច្ចសង្គមនិងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពលរដ្ឋអាជីវកម្មពាក់ព័ន្ធនឹងវិស័យទេសចរណ៍ជិត 3,000 ត្រូវបានផ្អាកសកម្មភាពដែលបណ្ដាលឲ្យមនុស្សជាង 45,000 នាក់បាត់បង់ការងារហើយបច្ចុប្បន្ននេះការងារចំនួនប្រមាណ1,700,000កំពុងប្រឈមនឹងអនាគតកម្មករបានបម្រើការងារក្នុងវិស័យក្រៅប្រព័ន្ធត្រូវបានប៉ាន់ស្មានថាប្រមាណ7,600,000មួយនាក់បានបាត់បង់ការងារនិងប្រឈមនឹងការបាត់បង់ការងារបើតាមអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិអនាគតនៃកំណើនសេដ្ឋកិច្ចកម្ពុជាពឹងផ្អែកទាំងស្រុងអាស្រ័យទៅលើស្ថានភាពនៃជំងឺរាតត្បាតសកល COVID-19អង្គការរដូវនេះថាការគ្រប់គ្រងវីរុសបានលឿននៅកម្ពុជានិងនៅតាមបណ្ដាប្រទេសដទៃទៀតនឹងជួយសម្រួលដល់ការបើកឡើងវិញនៅវិស័យទេសចរណ៍ក៏ប៉ុន្តែអង្គការនេះព្រមានថាបើការគ្រប់គ្រងវីរុសនេះវិវត្តទៅយ៉ាងយឺតយ៉ាវនោះ
នោះហេតុការនេះនឹងធ្វើឲ្យខូចខាតដល់កំណើនសេដ្ឋកិច្ចបន្ថែមទៀតខ្ញុំបាទមានរិទ្ធ Visual C សេរីរាយការណ៍ពីរដ្ឋធានី Washington ចាលោកអ្នកនាងជាទីមេត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកម្មវិធីអភិវឌ្ឍសហប្រជាជាតិនិងរដ្ឋាភិបាលអូស្ត្រាលីចេញសេចក្តីប្រកាសព័ត៌មានរួមកាលពីថ្ងៃទី30ខែកញ្ញាបញ្ជាក់ថាវិធានការគាំពារសង្គមនិងវិធានការស្ដារសេដ្ឋកិច្ចដតីទៀតរបស់រដ្ឋាភិបាលគឺជាវិធានការមានប្រសិទ្ធភាពដើម្បីទប់ទល់និងបញ្ហាប្រឈមធំធំជាច្រើនក្នុងអំឡុងពេលរាតត្បាតសកលនៃជំងឺ COVID-19 ការវាយតម្លៃផលប៉ះពាល់សេដ្ឋកិច្ចនេះគឺប្រើប្រាស់ទិន្នន័យសេដ្ឋកិច្ចជាក់ស្ដែងផ្អែកលើកំណើនសេដ្ឋកិច្ចភាពក្រីក្រការនាំចេញសម្ភារបំពាក់វិស័យសំណង់សន្តាគារភោជនីយដ្ឋាននិងសារគមនាគមន៍ជាដើមចាស់ទោះបីជាយ៉ាងណាមន្ត្រីសង្គមសិវិលផ្នែកសេដ្ឋកិច្ចក្រៅប្រព័ន្ធលើកឡើងថាប្រជាពលរដ្ឋក្រីក្រជាច្រើនជួបការលំបាកកាន់តែខ្លាំងឡើងផ្នែកជីវភាពរស់នៅទាំងប្រាក់ចំណូលនិងការចំណាយប្រចាំថ្ងៃជាប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅប្រាប់វិទ្យុអសីស្រ័យថាការវាយតម្លៃពីផលប៉ះពាល់សេដ្ឋកិច្ចនិងសង្គមនេះมันបានឆ្លុះបញ្ចាំងការពិតពីស្ថានភាពរស់នៅជាក់ស្ដែងរបស់ប្រជាពលរដ្ឋនោះឡើយនៅក្នុងស្ថានភាពកូវីដនេះបើយើងមើលឃើញថាការបន្តភាពក្រីក្រខ្ញុំគិតថាអ្នកវាយតម្លៃបែបនេះគិតថាវាជារឿងមួយដែលហាក់ដូចជាมันបានមើលទស្សនវិជ្ជាឬក៏ស្ថានភាពពិតនៃការរស់នៅរបស់ប្រជាពលរដ្ឋព្រោះប្រជាពលរដ្ឋគាត់អាចជាបំណុលធនាគារមកនិយាយពីអ្នកធ្វើការក្រៅប្រព័ន្ធសមាជិកសមាគមវាចូល 70% ហើយក្រៅពីនោះអ្នកដែលអត់មានលុយបង់ថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងអ្នកជាពលឯកជនផ្សេងៗទៀតអ្នកដែលបាត់បង់មុខរបរមកកណ្ដោទៀតអាហ្នឹងខ្ញុំគិតថាវាហាក់ដូចជាអត់បានបង្ហាញពីស្ថានភាពពិតនៃការរស់នៅរបស់ប្រជាពលរដ្ឋក្នុងស្ថានភាពកូវីដណាហើយទាក់ទងទៅនឹងជំនួយសង្គមនេះអ្នកដែលក្រៅប្រព័ន្ធទទួលបានតែជួយទេទោះបីជាក្រសួងសេដ្ឋកិច្ចកម្មវិធីអភិវឌ្ឍសហប្រជាជាតិនិងរដ្ឋាភិបាលអូស្ត្រាលីបញ្ជាក់ថាវិធានការគាំពារសង្គមនិងការស្ដារសេដ្ឋកិច្ចដតីទៀតរបស់រដ្ឋាភិបាលមានប្រសិទ្ធភាពក៏ដោយក៏តំណាងកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP ប្រចាំនៅកម្ពុជាអ្នកស្រីអាលីសាឆាក់កើបានបញ្ជាក់ថាការស្ដារសេដ្ឋកិច្ចឡើងវិញនិងការអនុវត្តប្រព័ន្ធគាំពារសង្គមគួរតែពង្រឹងនិងពង្រីកបន្ថែមទៀតជាលក្ខណៈប្រព័ន្ធដើម្បីជំរុញការស្ដារសង្គមសេដ្ឋកិច្ចឡើងវិញប្រកបដោយនិរន្តរភាពជាលោកអ្នកនាងជាទីមេត្រីអ្នកជំនាញវិទ្យាសាស្ត្រថាកម្ពុជានឹងកាន់តែមានគ្រោះថ្នាក់បើសិនជារដ្ឋាភិបាលផ្អាកការធ្វើតេស្តរហ័សរោគជំងឺ COVID-19 ក្តីបារម្ភនេះកើតមានឡើងក្រោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យផ្អាកការធ្វើតេស្តរហ័សរោគជំងឺ COVID-19 ព្រោះលោកថាឥតប្រយោជន៍ចាលោកមូនរ៉េធ្វើការជំនាញព័ត៌មាននេះដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានរហ័សសនាមថាជាបរិសង្ហាដើរបញ្ច្រាស់ទិសថ្លែងនៅក្នុងសារផ្ទៃក្នុងទៅកាន់អភិបាលខេត្តក្រុងទាំងអស់ដែលបែកធ្លាយតាមបណ្ដាញសង្គមកាលពីថ្ងៃទី29ខែកញ្ញាថាមកដល់ពេលនេះពលរដ្ឋខ្មែរគ្រប់រូបគួរចេះរៀនសម្របខ្លួននៅក្នុងស្ថានភាពវិបត្តិជំងឺនេះដោយមិនចាំបាច់ធ្វើតេស្តរហ័សនេះតទៅទៀតនោះទេបើមិនដូច្នេះទេលោកថាពលរដ្ឋខ្មែរនឹងមិនអាចរស់ជាមួយនឹងជំងឺ COVID-19 បានទេលោកហ៊ុនសែនអ้างលើការចាក់វ៉ាក់សាំងបានគ្រប់គ្នាទើបមិនចាំបាច់ធ្វើតេស្តរហ័សដូចសប្តាហ៍វ៉ាក់សាំងរបស់យើងចាក់ពេញលិញបើនៅក្នុងរដ្ឋធានីវិញយើងជាប្រទេសលេខ1នៅលើពិភពលោកតែម្ដងនៅក្នុងការចាក់វ៉ាក់សាំងអញ្ចឹងប្រជាជនអន់ទាំងមានបញ្ហាអីផងយើងទៅរកតាមភូមិហើយឃ្លុំបេភូមិដើម្បីនឹងធ្វើរ៉ាពីតេស្តហើយឥឡូវខ្ញុំសុខចិត្តថាស្ម័គ្រចិត្តឲ្យវាឆ្លងមកខ្ញុំម្ដងមើលបើខ្ញុំអត់មានឈ្មោះអីផងស្របពេលដែលប្រជាពលរដ្ឋខ្មែរស្ទើរតែទាំងអស់ត្រូវចាក់វ៉ាក់សាំងចិនលោកហ៊ុនសែននិងភរិយាដឹកដៃគ្នាទៅចាក់វ៉ាក់សាំងអង់គ្លេសឈ្មោះ AstraZeneca គម្រប់ដូសទី3កាលពី2សប្តាហ៍មុនវ៉ាក់សាំងចិនរងការរិះគន់ថាមានប្រសិទ្ធភាពទាបខ្លាំងដែលមិនអាចបង្ការជំងឺ COVID-19 មានប្រសិទ្ធភាពដូចវ៉ាក់សាំងអង់គ្លេសនិងអាមេរិកនោះទេនៅក្នុងស្ថានភាពដែលវ៉ាក់សាំងនៅមានប្រសិទ្ធភាពទាបនឹងការឆ្លងរាលដាលនៃមេរោគបំផ្លាញថ្មីប្រភេទ Delta កំពុងតែមានសន្ទុះខ្លាំងនេះមន្ត្រីវេជ្ជសាស្ត្រថាការផ្អាកការធ្វើតេស្តរហ័សមិនមែនជាជម្រើសនោះឡើយ
កន្លងមកនៅប្រទេសថៃនៅឥណ្ឌូនេស៊ីមានគ្រូពេទ្យជួមមុខជាច្រើនដែលបានចាក់វ៉ាក់សាំងចិនពីរដូសរួចទៅហើយបានឆ្លងជំងឺនេះនិងស្លាប់ទៀតផងអសតការីខ្មែរអូស្ត្រាលីលោកលឹមសួរថាសូម្បីតែវ៉ាក់សាំងពូកែផងនៅតែមានបញ្ហាជាពិសេសចំពោះអ្នកដែលមានប្រព័ន្ធភាពស្មខ្សោយឬអ្នកមានជំងឺរ៉ាំរ៉ៃដទៃទៀតដែលត្រូវប្រើថ្នាំដែលនាំឲ្យខ្សោយដល់ប្រព័ន្ធភាពស្មរបស់ពួកគាត់នេះនៅមិនទាន់គិតដល់ប្រជាពលរដ្ឋជាច្រើនដែលមិនទាន់គ្រប់អាយុដើម្បីចាក់វ៉ាក់សាំងផងនៅក្នុងករណីបែបនេះលោកលឹមសួរថាការធ្វើតេស្តរហ័សគឺជាមធ្យោបាយមានប្រសិទ្ធភាពមួយដើម្បីដឹងអំពីអាការៈរបស់ប្រជាពលរដ្ឋទាំងនោះបើយើងអាចប្រើហ្នឹងគឺយើងមិនដឹងមុនអ្នកហ្នឹងទៅចម្លងទៅលើអ្នកហ្នឹងយើងធ្ងន់បាត់អាហ្នឹងវាពុយបារម្ភណាម្ល៉េះខ្ញុំនឹកឃើញថា rapid antigen testing ក៏នៅតែសំខាន់ដែរនៅតែប្រើដែរបើសាអាកាសធាតុវាមិនបានច្រើនគឺស្ថានភាពទៅវិញពួកយើងអត់ដឹងអ្នកមានរោគហើយទៅឆ្លងគេឬទៅចម្លងគេបាទមាន covid ហ្នឹងដល់ដឹងខ្លួនថាមានអាហ្នឹងគេ mystery K ទៅប៉ះទ្វារតគុណទៅកាន់លុយកាន់អីឆ្លងគេឆ្លងឯងហ្នឹងអត់ដឹងអានឹងតែបញ្ហាដល់អ្នកអស់នឹងអត់ទៅ test ទៀតចប់បណ្ដោយហើយមានរោគសញ្ញាតិចតិចអត់ទៅ test ទៀតចប់បណ្ដោយអ្នកជំនាញវិទ្យាសាស្ត្រមួយរូបទៀតដែលធ្លាប់ជំរុញឲ្យរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យប្រើតេស្តរហ័សនេះឲ្យឆាប់តាមដែលអាចធ្វើបាននោះភ្ញាក់ផ្អើលនិងភ័យព្រួយនៅពេលដែលឮថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឲ្យផ្អាកការធ្វើតេស្តរហ័សនេះប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ូចវុធីថាការការពារគឺប្រសើរជាងព្យាបាលលោកថាតេស្តរហ័សនេះមានសារៈសំខាន់ខ្លាំងនៅក្នុងការជួយកំណត់អត្តសញ្ញាណអ្នកជំងឺជាពិសេសនៅតាមទីជនបទខ្ញុំមកទទូចឲ្យលើកដៃសំពះសូមឲ្យប្រមុខរដ្ឋាភិបាលកុំបកកែប្រកាន់អានេះជាកំណត់របស់ខ្ញុំឯណាគួរណាតែឲ្យប្រើ rapid test ហ្នឹងដើម្បីយើងដឹងជំហានដំបូងបាទយើងចង់ដឹងថាអ្នកណាមិនកូវីដអ្នកណាកូវីដទី1ទី2យើងចង់ដឹងថាតើវាក្តាសាយធំយ៉ាងម៉េចឬមួយយ៉ាងម៉េចគួរណាខ្ញុំសូមទទូចហើយសូមលោកមេត្តាឲ្យប្រជាពលរដ្ឋតាមតំបន់ដាច់ស្រយាលបានមើលអានឹងវិញដើម្បីយើងការពារហើយបញ្ជូនគាត់ញែកគាត់ទៅមន្ទីរបង្អែករាប់ផ្សេងផ្សេងដែលមានលទ្ធភាពជួយគាត់តេស្តរហ័សឬក៏រ៉ាពីតេស្តជាមធ្យោបាយពេញនិយមមួយនៅលើពិភពលោកក្នុងការធ្វើតេស្តដើម្បីរកមើលថាតើនរណាម្នាក់កើតជំងឺ COVID-19 ខុសពីតេស្តនៅមន្ទីរពិសោធន៍ PCR ដែលត្រូវការពេលច្រើនម៉ោងឬក៏រាប់ថ្ងៃទម្រាំដឹងលទ្ធផលតេស្តរហ័សដែលគេយកសំណាក់ដោយយកឈើដែលមានសម្លេងនៅខាងចុងវានៅក្នុងរន្ធច្រមុះនេះផ្ដល់លទ្ធផលនៅក្នុងរយៈពេលត្រឹមតែ15នាទីតែប៉ុណ្ណោះតេស្តរហ័សនេះផ្ដល់លទ្ធផលសុក្រិតរហូតដល់ទៅ 85%ក្រសួងសុខាភិបាលកម្ពុជាកាលពីថ្ងៃទី22ខែមេសាបានប្រកាសឲ្យប្រើប្រាស់ឧបករណ៍តេស្តរហ័សនេះទាំងផ្នែករដ្ឋនិងឯកជនមន្ត្រីក្រសួងសុខាភិបាលថែមទាំងបានអះអាងទៀតថាតេស្តរហ័សនេះនឹងមានភាពសុក្រិតមិនចាញ់តេស្តដោយម៉ាស៊ីនពិសោធន៍ធំ PCR នោះឡើយលទ្ធផលនៃតេស្តរហ័សនេះអាចជួយដល់វិធានការបង្ការទប់ស្កាត់ការរីករាលដាលនិងព្យាបាលអ្នកជំងឺ COVID-19 ទាន់ពេលវេលាព្រោះគេអាចកំណត់អត្តសញ្ញាណអ្នកជំងឺបានរហ័សនឹងគ្រប់គ្រងអ្នកដែលពាក់ព័ន្ធផ្ទាល់នឹងប្រយោលសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនអំពីការបញ្ជាឲ្យផ្អាកការធ្វើតេស្តរហ័សនេះធ្វើឡើងក្រោយករណីឆ្លងជំងឺ COVID-19 នៅក្នុងសហគមន៍នៅកម្ពុជាកើនឡើងយ៉ាងគំហុកនៅក្នុងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះបើទោះបីជាពលរដ្ឋកម្ពុជាស្ទើរតែ 100% បានចាក់វ៉ាក់សាំងបង្ការជំងឺនេះទៅហើយក្តីកម្ពុជារកឃើញករណីឆ្លងថ្មីជិត 1,000 នាក់កាលពីថ្ងៃទី30ខែកញ្ញានិងអ្នកស្លាប់17នាក់បន្ថែមទៀតដែលធ្វើឲ្យករណីឆ្លងជំងឺ COVID-19 នៅទូទាំងប្រទេសកើនឡើងដល់ជិត 113,000 នាក់និងអ្នកស្លាប់សរុប 2,319 នាក់បើទោះបីជាយ៉ាងនេះក្តីតួលេខនៃចំនួនអ្នកឆ្លងពិតប្រាកដអាចមានច្រើនជាងនេះប្រសិនបើបញ្ចូលទាំងចំនួនអ្នកកើតជំងឺនេះដែលរកឃើញតាមការធ្វើតេស្តរហ័សកន្លងមកមានករណីដែលអ្នកផ្ទុកជំងឺ COVID-19 ដែរតែគ្មាននៅក្នុងរបាយការណ៍របស់ក្រសួងសុខាភិបាលនោះទេកាលពីខែសីហាអ្នកបន្សាបគ្រឿងញៀនជាង600នាក់នៅមណ្ឌលបន្សាបគ្រឿងញៀនជីវិតថ្មីភ្នំបាក់នៅឯខេត្តបន្ទាយមានជ័យធ្វើតេស្តរហ័សរកឃើញផ្ទុកជំងឺនេះក៏ប៉ុន្តែក្រសួងផាត់តួលេខនេះចោលមិនតែប៉ុណ្ណោះនៅមានប្រជាពលរដ្ឋជាច្រើនធ្វើតេស្តរហ័សដោយខ្លួនឯងនិងព្យាបាលដោយខ្លួនឯងដោយមិនរាយការណ៍ទៅអាជ្ញាធរសុខាភិបាលប្រការនេះធ្វើឲ្យមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាការធ្វើតេស្តរហ័សពិតជាមានសារៈសំខាន់ដែលមិនគួរផ្អាកនោះទេក៏ប៉ុន្តែអាជ្ញាធរគួរតែកែសម្រួលនីតិវិធីនៃការធ្វើតេស្តនេះដើម្បីកុំឲ្យមានភាពកម្រោលឬក៏ចាប់បង្ខំខ្លាំងពេក
ប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យថាប្រជាពលរដ្ឋនាំគ្នាខ្លាចរអាការធ្វើតេស្តរហ័សនេះដោយសារតែការរុកច្រមុះជ្រៅនឹងខ្លាំងៗម្យ៉ាងវិញទៀតលោកថាពលរដ្ឋបាក់ស្បាតដោយសារតែក្រោយធ្វើតេស្តឃើញលទ្ធផលភ្លាមអ្នកជំងឺត្រូវគេបង្ខំឲ្យឡើងឡានពេទ្យទៅមណ្ឌលចតាឡីស័កឬក៏មន្ទីរពេទ្យដោយមិនបានត្រៀមខ្លួនជាមុនហើយយើងដឹងហើយអ្នកខ្លះក៏ថាហេតើឡើងឡានពេទ្យទៅហើយស្អីក៏អត់មានដែរមានតែក៏អាវមកចង្កេះហ្នឹងទៅហើយណាហើយអញ្ចឹងសុបីតែអាកាបូបលុយអីនឹងខ្លួនហ្នឹងនឹងរកតាក់តងអ្នកណាឲ្យមកយកកាបូបហ្នឹងទៅផ្ទះជាផ្សេងដូចអ្នកលក់ដូរនៅតាមផ្សារអីហ្នឹងក៏ថាពេលខ្លះក៏រត់គេចពីអាការយកសំណាងណាក៏ថាជុំបើធ្វើតេស្តទៅឃើញបានអ្នកណាជួយគ្រប់គ្រងក៏ឬបានអ្នកណាយកឲ្យវាយវ៉ាន់ក៏ទៅផ្ទះព្រោះគាត់បញ្ញាបញ្ញាតក់ហប់ឯងតាក់តងមកកូនក៏ពិបាកឬក៏តាក់តងទៅប្តីទៅអីអញ្ចឹងណាចុងធ្វើភាពតក់ហល់ហ្នឹងចាអាហ្នឹងក៏ជាការបន្លាចអតិពលវាគឺធ្វើឲ្យមនុស្សភ័យមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះបារម្ភដែលថាបើគេលុបចោលការធ្វើតេស្តរហ័សនេះនោះវានឹងអាចធ្វើឲ្យប្រជាពលរដ្ឋពិបាករកជំងឺផ្សេងទៀតនៅក្នុងការធ្វើតេស្តរកជំងឺ COVID-19 ដែលលឿននិងមានប្រសិទ្ធភាពប្រការនេះអាចធ្វើឲ្យការគ្រប់គ្រងករណីឆ្លងនៅក្នុងសហគមន៍កាន់តែលំបាកនិងការបើកប្រទេសឡើងវិញក៏នឹងនៅតែជួបឧបសគ្គរយៈពេលយូរអង្វែងតទៅទៀតខ្ញុំបាទមុងណារ៉េត With you Azisari ប្រធានាទី Washington ចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់ With you Azisari ផ្សាយចេញប្រធានី Washington ចាប្រជាប្រដ្ឋរងគ្រោះដោយសារទឹកជំនន់ជាច្រើនគូសានៅឯខេត្តបន្ទាយមានជ័យកំពុងប្រព្រឹត្តបារម្ភខ្លាចដាច់ស្បៀងអាហារនិងគ្មានប្រាក់សងធនាគារនាពេលខាងមុខតើកសិករទាំងនោះសំណូមពរអ្វីខ្លះដល់រដ្ឋាភិបាលនិងអាជ្ញាធរខេត្តឲ្យជួយពួកគាត់ចាលោកដានៀងនឹងបានស្ដាប់សេចក្ដីរាយការណ៍ពិស្ដារពីរឿងនេះនាពេលបន្តិចទៀតនេះចាសូមអរគុណចាលោកដានៀងជាទីមេត្រីវិទ្យុអសីស្រីផ្សាយតាមរលកថេរអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកថេរអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកថេរអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចូលនៅនិជ្ជទីមេត្រីពជាប្រដ្ឋមួយចំនួនដែលរងការរំលោភបំពានសិទ្ធិសេរីភាពនិងរងគ្រោះដោយវិបត្តិដីធ្លីគាំទ្ររដ្ឋាភិបាលអាមេរិកដែលស្វាស្វែងបង្កើតច្បាប់ដាក់ទណ្ឌកម្មក្រុមមេដឹកនាំរំលោភសិទ្ធិមនុស្សនៅកម្ពុជាចាពួកគាត់លើកឡើងថាបច្ចុប្បន្ននេះចូលជាធរមាននោះអ្នករំលោភសិទ្ធិមនុស្សជាច្រើនអ្នកនឹងរងទណ្ឌកម្មអាមេរិកជាមិនខានជាទូជាយ៉ាងណាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចចោតប្រកាន់ថាសភាអាមេរិកធ្វើច្បាប់នេះគឺជាចេតនានយោបាយនិងរារាំងកម្ពុជាមិនឲ្យអនុវត្តគោលនយោបាយអព្យាក្រឹតចាលោកសេចក្ដីបណ្ឌិតរិកាពុស្ដាជំនាញព័ត៌មាននេះដូចតទៅប្រជាពលរដ្ឋមួយចំនួនស្វាគមន៍រដ្ឋសភាសហរដ្ឋអាមេរិកដែលកំពុងធ្វើច្បាប់ដាក់ទណ្ឌកម្មលើមេដឹកនាំកម្ពុជាដែលជាប់ពាក់ព័ន្ធនឹងការបំផ្លាញប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរពួកគេយល់ថានេះជាកម្មផលដែលក្រុមមេដឹកនាំកម្ពុជាប្រព្រឹត្តលើពលរដ្ឋខ្លួនឯងជាច្រើនឆ្នាំកន្លងមកនេះសកម្មជនប្រៃឈើលោកវឿនវាសនាហៅក្រញូងប្រៃឡង់ដែលកំពុងភៀសខ្លួននៅក្នុងប្រទេសថៃដែលគេចេញពីការធ្វើទុកបុកម្នេញរបស់រដ្ឋាភិបាលលោកហ៊ុនសែនបាននិយាយថាទោះការដាក់ទណ្ឌកម្មនេះធ្វើឲ្យប៉ះពាល់ដល់ក្រមមេដឹកនាំរបបឯកបកក៏ប៉ុន្តែផ្ដល់ផលល្អដល់ប្រជាខ្មែរនិងប្រទេសកម្ពុជាលោកមានជំនឿថានៅពេលសេចក្តីស្នើច្បាប់នេះបានក្លាយជាច្បាប់នោះនឹងធ្វើឲ្យក្រមលោកហ៊ុនសែនងាកមកចរចាជាមួយនឹងគណៈបក្សសង្គ្រោះជាតិដើម្បីកែលម្អការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យសេរីពហុបកឡើងវិញខ្ញុំក្នុងនាមជាសកម្មជនខ្ញុំសំណូមពរទៅថាលោកហ៊ុនសែនគួរតែដាក់មេនះដើម្បីមកនិយាយគ្នាចរចាគ្នាដើម្បីសុខសន្តិភាពជូនប្រជាជាតិទាំងអស់គ្នាបាទរីឯពលរដ្ឋមានបញ្ហាចំនួនដីធ្លីនៅខេត្តកោះកុងលោកស្រីផៅញើងប្រាប់ថាលោកស្រីរងការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរ
ព្រោះវិបត្តិដីធ្លីលោកស្រីលើកឡើងទៀតថាប្រសិនបើសហរដ្ឋអាមេរិកពិតជាដាក់ទណ្ឌកម្មលើមេដឹកនាំកម្ពុជាដែលរំលោភសិទ្ធិមនុស្សមែននោះពួកគេមានច្រើនណាស់មិនខ្វះមនុស្សឲ្យអាមេរិកដាក់ទណ្ឌកម្មនោះទេដាក់ទោសទណ្ឌទៅលើបុគ្គលឬក៏ជនណាមួយដែលជាមន្ត្រីរបស់ប្រទេសកម្ពុជានឹងបើសិនតែរកឃើញថាគាត់មានការរំលោភសិទ្ធិមនុស្សនឹងប៉ុន្តែខ្ញុំឃើញថាខ្លាចតែអត់រយបើរកឃើញច្រើនព្រោះអីហើយខ្ញុំផ្ទាល់ខ្ញុំអ្នកដែលទទួលរងគ្រោះដោយសារការរំលោភបំពានលើសិទ្ធិមនុស្សនេះធ្ងន់ធ្ងរតែម្ដងដោយសារអាដីផ្ទះខ្ញុំគេបានយកហើយគេចោទប្រកាន់ខ្ញុំចាគេចាប់ចងអត់បាយអត់ទឹកហើយពលរដ្ឋដែលតែងតែខ្វល់ខ្វាយរឿងនយោបាយប្រទេសជាតិម្នាក់ទៀតគឺលោកវឿងសំណាងសង្កេតឃើញថាការធ្លាក់ចុះនៃការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យគឺបង្កឡើងដោយក្រុមមេដឹកនាំនៃរបបក្រុងភ្នំពេញដូច្នេះរដ្ឋសភាអាមេរិកធ្វើច្បាប់ដាក់ទណ្ឌកម្មលើបុគ្គលទាំងនោះគឺជារឿងត្រឹមត្រូវលោកយល់ថារបបបច្ចុប្បន្នមិនទាន់ហួសពេលក្នុងការត្រឡប់ថយក្រោយដើរលើផ្លូវគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅឡើយទេរួមទាំងបើកលំហនយោបាយសេរីពហុបកឲ្យស្របទៅនឹងរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចឹងលោកហ៊ុនសែនអត់ទាន់ផុតការចរចានៅឡើយទេអញ្ចឹងបើរបបក្រុងភ្នំពេញចង់ឲ្យគណៈបព្វជិជនរស់ក៏ដូចជារបបលោកហ៊ុនសែនរស់បន្តទៀតលោកហ៊ុនសែនគួរតែគិតពិចារណាលទ្ធិប្រជាធិបតេយ្យជាធំនៅក្នុងប្រទេសកម្ពុជាចំណែកសកម្មជនគណៈបកប្រឆាំងលោកស្រីលេងសុធារីយល់ថាវិធានការរបស់រដ្ឋសភាអាមេរិកបែបនេះធ្វើឲ្យក្រុមមេដឹកនាំរដ្ឋាភិបាលកាន់តែអាម៉ាស់មុខថែមទៀតលើឆាកអន្តរជាតិលោកស្រីយល់ថានៅពេលសហរដ្ឋអាមេរិកចាប់ផ្ដើមដាក់ទណ្ឌកម្មបែបនេះប្រទេសសម្ព័ន្ធមិត្តរបស់ប្រទេសមហាអំណាចមួយចំនួននេះនឹងដាក់ទណ្ឌកម្មលើរដ្ឋាភិបាលលោកហ៊ុនសែនដោយសហរដ្ឋអាមេរិកដែរខ្ញុំយល់ថាភាពអាម៉ាស់របស់ក្រុងភ្នំពេញហ្នឹងគឺមានភាពអាម៉ាស់យ៉ាងខ្លាំងដោយសារតែមួយរយៈថ្មីថ្មីហ្នឹងមើលទៅដូចបែរលោបៃឡងអញ្ចឹងដាក់សន្តិកម្មលើហ៊ុនសែនទៀតហ៊ុនសែនលើចាប់ផ្ដើមកពុលមុខខ្លាំងមែនទែនចាប់សកម្មជនដាក់គុកអីចឹងទៅជាការគំរាមកំហែងគឺជាអ្វីដែលប្រឆាំងចេញឆ្ងាយពីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សខ្លាំងរដ្ឋសភាអាមេរិកអនុម័តសេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ឬហៅថា HR 4686កាលពីថ្ងៃទី29ខែកញ្ញាដោយសម្លេងគាំទ្រ403សម្លេងនិងសម្លេងមិនគាំទ្រចំនួន17សម្លេងក្នុងចំណោមតំណាងរាស្ត្រអាមេរិកកាំងសរុប435នាក់សេចក្តីស្នើច្បាប់នេះនឹងត្រូវបញ្ជូនបន្តទៅឲ្យព្រឹទ្ធសភាអនុម័តនិងចុងក្រោយត្រូវបញ្ជូនទៅប្រធានាធិបតីអាមេរិកចុះហត្ថលេខាដើម្បីក្លាយជាច្បាប់តាកតោនឹងការលើកឡើងរបស់ពលរដ្ឋជុំវិញរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនមិនឆ្លើយតបទៅនឹងមតិរបស់ប្រជាពលរដ្ឋលើរឿងនេះឡើយទោះយ៉ាងណាអ្នកនាំពាក្យដដាលនិយាយថាការធ្វើច្បាប់នេះរបស់រដ្ឋសភាអាមេរិកគឺជាឧបករណ៍មួយដើម្បីរារាំងកម្ពុជាក្នុងការអនុវត្តគោលនយោបាយអព្យាក្រឹតជាមួយនឹងបណ្ដាប្រទេសនានាបាត់ដែលអាមេរិកធ្វើហើយប្រើពាក្យប្រជាធិបតេយ្យនៅកម្ពុជាគ្រាន់តែជាចំណងជើងនៃបទចម្រៀងទេហើយការពិតគឺជាលិខិតតុបកមួយក្នុងបរិបទភូមិសាស្ត្រនយោបាយរវាងចិននិងអាមេរិកនៅអាស៊ីអាគ្នេយ៍ដែលពាក់ព័ន្ធនឹងកម្ពុជាការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់គណៈបកកាត់អំណាចនេះហាក់មិនឆ្លុះបញ្ចាំងពីការពិតនោះទេជារឿយៗសហរដ្ឋអាមេរិកបានជំរុញថ្នាក់ដឹកនាំកម្ពុជាឲ្យគោរពសិទ្ធិមនុស្សនិងអនុវត្តលទ្ធិប្រជាធិបតេយ្យស្របតាមរដ្ឋធម្មនុញ្ញជាមួយគ្នានេះសហរដ្ឋអាមេរិកក៏តែងតែជំរុញរដ្ឋាភិបាលកម្ពុជាឲ្យរក្សាគោលនយោបាយការបរទេសអព្យាក្រឹតប្រកបដោយតុល្យភាពនិងឯករាជ្យដោយតម្កល់ផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរជាធំក៏ប៉ុន្តែរបបលោកហ៊ុនសែនខ្លួនឯងទេដែលកំពុងលំអៀងខ្លាំងទៅរកប្រទេសចិនកុម្មុយនីសដែលធ្វើឲ្យកម្ពុជាដើរហួសពីគោលនយោបាយអព្យាក្រឹតរបស់ខ្លួនអ្នកវិភាគនយោបាយលោកបណ្ឌិតសេងសេរីយល់ថាការលើកឡើងរបស់ពលរដ្ឋពេលនេះជាសម្លេងមួយដែលរដ្ឋាភិបាលលោកហ៊ុនសែនគួរពិចារណាលោកបន្តថាទោះបីជាអាមេរិកកំពុងធ្វើច្បាប់នេះប៉ុន្តែកូនសោសំខាន់នៅក្នុងរឿងនេះគឺស្ថិតនៅក្នុងដៃរបស់រដ្ឋាភិបាលដដែលទេក្នុងការកែលម្អសិទ្ធិមនុស្សប្រជាធិបតេយ្យនិងបញ្ហានយោបាយរដ្ឋាភិបាលអាចប្រើកូនអុកនឹងដើម្បីឲ្យច្បាប់នឹងមិនចេញបានហើយកូនអុកដែលអាចធ្វើឲ្យច្បាប់នឹងមិនចេញបានគឺការបន្ធូរបន្ថយបរិយាកាសនយោបាយការធ្វើឲ្យមានទំនាក់ទំនងប្រសើរឡើងវិញជាទ្វេភាគីរវាងសហរដ្ឋអាមេរិកជាមួយនឹងកម្ពុជានឹងប្រសិនបើសេចក្តីស្នើច្បាប់ស្ដីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021คล้ายទៅជាច្បាប់ពេញលេញមែននោះវានឹងបើកផ្លូវឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលយោធានិងកងកម្លាំងប្រដាប់អាវុធកម្ពុជា
ដែលជាប់ពាក់ព័ន្ធនឹងការបំផ្លាញប្រជាធិបតេយ្យការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរទណ្ឌកម្មទាំងនោះមានដូចជាការបង្កកទ្រព្យសម្បត្តិលើជនរំលោភសិទ្ធិមនុស្សទាំងនោះដែលមាននៅក្នុងសហរដ្ឋអាមេរិកនិងការរឹតបន្តឹងទិដ្ឋាការមិនឲ្យពួកគេជន់ទឹកដីអាមេរិកជាដើមប៉ុន្តែទោះជាមិនទាន់មានច្បាប់នេះក៏ដោយក៏សហរដ្ឋអាមេរិកបានប្រើច្បាប់ដាក់ទណ្ឌកម្មជាសកល Global Magnitsky Act ដើម្បីដាក់ទណ្ឌកម្មមន្ត្រីជាន់ខ្ពស់និងមនុស្សជំនិតរបស់លោកហ៊ុនសែនរួមទាំងក្រុមហ៊ុនចិនមួយចំនួនរួចទៅហើយបន្ទាប់ពីរកឃើញថាពួកគេបានជាប់ពាក់ព័ន្ធដោយផ្ទាល់ក្នុងអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរអំពើពុករលួយទ្រង់ទ្រាយធំនិងការច្បាមយកធនធានធម្មជាតិរបស់កម្ពុជាដោយខុសច្បាប់ខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាពាក់ព័ន្ធនឹងរដ្ឋសភាអាមេរិកដែលទើបអនុម័តច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែននេះដែរវិទ្យុអាស៊ីសេរីនឹងមានកិច្ចពិភាក្សាមួយនៅជប់ថ្ងៃសុក្រនេះជុំវិញប្រធានបទថាតើច្បាប់នេះមានសារៈប្រយោជន៍យ៉ាងណាខ្លះសម្រាប់ប្រទេសកម្ពុជាហើយថាមានឥទ្ធិពលលើរបបឯកបក្សរបស់លោកហ៊ុនសែនដែរឬទេកាន់តែទីវេទិកាអ្នកស្ដាប់វិទ្យុអសីស្រីនឹងអញ្ជើញតំណាងគណៈបកនយោបាយហើយនឹងមន្ត្រីសង្គមស៊ីវិលមួយចំនួនដែលតែងតែជួយជ្រោមជ្រែងជំរុញឲ្យច្បាប់នេះចេញជារូបរាងឡើងចាលោកនាងក៏អាចបញ្ចេញមតិយោបល់ឬក៏ដាក់សំណួរមកកាន់វាគ្មិនរបស់យើងដែលគ្រាន់តែដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment Facebook ហើយនឹង YouTube យើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញចាសូមអរគុណជាលោកនាយកទីមេត្រីក្រុមអង្គការសិទ្ធិមនុស្សហៅការកាត់ទោសអ្នកសារព័ត៌មានអនឡាញកោះកុងទាន់ហេតុការដាក់ពន្ធនាគាររយៈពេល1ឆ្នាំនេះថាជាការធ្វើទុកបុកម្នេញត្រីភិបអ្នកសារព័ត៌មាននិងគំរាមកំហែងដល់ត្រីភិបនៃការបញ្ចេញមតិជាតុលាការខេត្តកោះកុងកាលពីថ្ងៃទី30ខែកញ្ញាម្សិលមិញបានបើកសវនាការយ៉ាងបញ្ញាបញ្ញាដើម្បីដាក់ទោសលោកយួនឈីវពីបាត់ញញងនៅប្រមាណថ្ងៃក្រោយដែលមន្ត្រីជាន់ខ្ពស់ក្រសួងការពារជាតិបានប្តឹងអ្នកសារព័ត៌មានអនឡាញរូបនេះចាប់ពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះក្រុមអង្គការសិទ្ធិមនុស្សរិះគន់ថាចាងវាងការផ្សាយគេហទំព័រកោះកុងទាន់ហេតុការលោកយួនឈីវមិនគួរត្រូវបានកាត់ទោសតាមក្រមព្រំទានឡើយព្រោះការអនុវត្តបែបនេះផ្ទុយស្រឡះពីច្បាប់របបសារព័ត៌មានដែលចែងការពារអ្នកសារព័ត៌មានពីការជាប់ពន្ធនាគារដោយសារការផ្សព្វផ្សាយព័ត៌មាននាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson កាលពីយប់ថ្ងៃទី30ខែកញ្ញាលើកឡើងថាការផ្ដំទាទោសលោកយួនឈីវបង្ហាញពីសកម្មភាពជាប្រព័ន្ធរបស់រដ្ឋាភិបាលកម្ពុជាដើម្បីបំបិទសម្លេងអ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលមានចំនួនកាន់តែតិចតួចរួចទៅហើយនោះលោក Phil Robertson បន្តថាក្រោមស្លាកប្រយុទ្ធប្រឆាំងនឹងព័ត៌មានក្លែងក្លាយនិងការផ្សព្វផ្សាយព័ត៌មានមិនពិតរដ្ឋាភិបាលរបបក្រុងភ្នំពេញកំពុងប្រើប្រាស់បទចោទប្រមទ័នតាមផ្លូវតុលាការដែលស្ថិតក្រោមឥទ្ធិពលនយោបាយនោះជាមធ្យោបាយធ្វើទុកបុកម្នេញអ្នកសារព័ត៌មានឯករាជ្យដែលជាការចោទប្រកាន់ពុំមានហេតុផលត្រឹមត្រូវជាមួយគ្នានេះដែរនាយករងទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតប្រាប់វិទ្យុអាស៊ីសេរីថាលោកយួនឈីវគួរតែមានឱកាសបានកែតម្រូវការផ្សាយរបស់លោកទៅតាមអ្វីដែលមានចែងនៅក្នុងច្បាប់ស្តីពីរបបសារព័ត៌មានពីគួរណាស់ទៅប្រើប្រាស់នៅច្បាប់ស្តីពីរបបសារព័ត៌មានចំពោះអ្នកសារព័ត៌មានណាមានមិនគួរណាស់ប្រើប្រាស់ក្រមព្រហ្មទណ្ឌដើម្បីដាក់ទោសទណ្ឌទៅលើគាត់តែម្ដងហ្នឹងវាហាក់ដូចជាការមួយដែលធ្វើឲ្យអ្នកសារព័ត៌មាននឹងគាត់មានការបារម្ភមានការភ័យដោយសារតែការអនុវត្តគឺយកក្រមមិនទាន់មកអនុវត្តតែម្ដងណាសាលាដំបងខេត្តកោះកុងកាលពីថ្ងៃទី30ខែកញ្ញាបានកាត់ទោសលោកយួនឈីវដាក់ពន្ធនាគាររយៈពេល1ឆ្នាំពីបទញុះញង់ទៅតាមមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌតុលាការបានបើកជំនុំជម្រះបន្ទាន់ភ្លាមៗក្នុងរយៈពេលមិនដល់72ម៉ោងបន្ទាប់ពីឃាត់ខ្លួនលោកយួនឈីវដោយពុំបង្ហាញឲ្យឃើញការស៊ើបអង្កេតតាមផ្លូវច្បាប់ដោយគ្រាន់តែបញ្ជាក់ថាលោកត្រូវបានចាប់ខ្លួននៅក្នុងពេលប្រព្រឹត្តបទល្មើសជាក់ស្ដែងក
ការផ្ដន់ទោសនេះទៀតសោតធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីការពារជាតិលោកទៀបាញ់កាលពីថ្ងៃទី26ខែកញ្ញាបានបញ្ជាឲ្យមន្ត្រីក្រមបង្គាប់ប្តឹងលោកយួនឈីវពាក់ព័ន្ធនឹងការចោទប្រកាន់ថាបានបង្ហោះព័ត៌មានខុសពីការពិតបង្ខូចកេរ្តិ៍ឈ្មោះអភិបាលរងខេត្តកោះកុងលោកសុកសុធីនៅក្នុងវិវាទដីធ្លីនៅស្រុកបទុមសាគរកាលពីថ្ងៃទី19ខែកញ្ញាបើទោះជាយ៉ាងណាលោកយួនឈីវធ្លាប់ប្រាប់វិទ្យុអាស៊ីសេរីនៅមុនពេលអាជ្ញាធរឃាត់ខ្លួនលោកថាលោកផ្សាយព័ត៌មានតែតាមការពិតយ៉ាងនេះក្តីលោកបានធ្វើលិខិតសុំអភ័យទោសពីលោកអភិបាលរងខេត្តនិងបានយល់ព្រមលុបចោលអត្ថបទនិងវីដេអូដែលលោកបានបង្ហោះនៅលើទំព័រ Facebook នោះថែមទៀតនាយកប្រតិបត្តិអង្គការសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាលោកណូវីមានប្រសាសន៍ថាអ្នកសារព័ត៌មានគួរតែជៀសផុតពីការជាប់ពន្ធនាគារដោយសារតែកំហុសឆ្គងនៅក្នុងការផ្សព្វផ្សាយព័ត៌មានរបស់ខ្លួនលោកស្នើឲ្យអាជ្ញាធរពិចារណាដោះលែងលោកយួនឈីវឲ្យមានសេរីភាពវិញការតបតូសដល់អ្នកសារព័ត៌មាននៅក្នុងខេត្តកោះកុងនេះគឺជាការផ្ញើសារមួយនៃការធ្វើឲ្យមានការភ័យខ្លាចសម្រាប់អ្នកសារព័ត៌មានផ្សេងៗទៀតដោយសារយើងដឹងហើយថាគាត់បានសុំទោសហើយគាត់បានដកអត្ថបទចេញហើយចំណាត់ការភ្លាមភ្លាមចំណាត់ការបន្ទាន់របស់តុលាការនេះហាក់ដូចជាធ្វើឲ្យទិលហាក់ធ្វើឲ្យមានការពិនិត្យមើលរឿងហ្នឹងថាតើហេតុអីបានជាតុលាការលោកចាត់វិធានការលឿនអញ្ចឹងដោយសារតែអ្នកដែលប្តឹងផ្ដោតឬក៏អ្នកដែលស្នើហ្នឹងគាត់មានអធិបុលនៅក្នុងជួររដ្ឋាភិបាលឬក៏យ៉ាងដូចនេះអញ្ចឹងនេះគឺជាចំណុចមួយដែលយើងស្នើសុំឲ្យមានការពិនិត្យឲ្យមានការពិចារណានៅត្រង់ចំណុចទាំងអស់នេះឡើងវិញបាទវិទ្យុអាស៊ីសេរីមិនទាន់អាចតាកតងណែនាំពាក្យក្រសួងព័ត៌មានលោកមាសសុភ័ណ្ឌដើម្បីសាកសួរពីការផ្ដន់ទោសអ្នកសារព័ត៌មាននៅខេត្តកោះកុងនេះបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលច្បាប់ស្តីពីរបបសារព័ត៌មានផ្ដល់ឱកាសឲ្យអ្នកសារព័ត៌មានបានកែតម្រូវការផ្សាយរបស់ខ្លួនសុំទោសនិងបង់ប្រាក់ផាកពិន័យប្រសិនបើការផ្សាយនោះមានផលប៉ះពាល់ណាមួយលើសពីនេះអ្នកសារព័ត៌មានមានសិទ្ធិទទួលបានការស៊ើបអង្កេតពេញលេញករណីចោទថាខ្លួនមានកំហុសអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិអំពាវនាវដល់សហគមន៍អន្តរជាតិឲ្យចេញមុខទាមទារជាសាធារណៈឲ្យបញ្ឈប់រាល់ការរំលោភបំពានសិទ្ធិសេរីភាពអ្នកសារព័ត៌មានដោយចាប់ផ្ដើមពីការបញ្ឈប់ការដាក់ទោសទណ្ឌលើលោកយួនឈីវដើម្បីការពារអ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យពីការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលការពារសេរីភាពអ្នកសារព័ត៌មាននិងសិទ្ធិសេរីភាពបញ្ចេញមតិនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington ជាពាក់ព័ន្ធនឹងរដ្ឋសភាអាមេរិកដែលទើបអនុម័តច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែននេះដែរវិទ្យុអាស៊ីសេរីនឹងមានកិច្ចពិភាក្សាមួយនៅជប់ថ្ងៃសុក្រនេះជុំវិញប្រធានបទថាតើច្បាប់នេះមានសារៈប្រយោជន៍យ៉ាងណាខ្លះសម្រាប់ប្រទេសកម្ពុជាហើយថាមានឥទ្ធិពលលើរបបឯកបក្សរបស់លោកហ៊ុនសែនដែរឬទេកាន់នាយកវេទកាអ្នកស្ដាប់វិទ្យុអសីស្រីនឹងអញ្ជើញតំណាងគណៈបកនយោបាយហើយនឹងមន្ត្រីសង្គមស៊ីវិលមួយចំនួនដែលតែងតែជួយជ្រោមជ្រែងជំរុញឲ្យច្បាប់នេះចេញជារូបរាងឡើងចាលោកនាងក៏អាចបញ្ចេញមតិយោបល់ឬក៏ដាក់សំណួរមកកាន់វាគ្មិនរបស់យើងដោយគ្រាន់តែដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment Facebook ហើយនឹង YouTube យើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញចាសូមអរគុណជាលោកនាងជាទីមេត្រីចំណែកឯតុលាការក្រុងភ្នំពេញអាណេះវិញក៏បានសម្រេចឃុំខ្លួនសកម្មជនគណៈបកសុខាជាតិម្នាក់គឺលោកទុំបន្ថននៅក្នុងពន្ធនាគារព្រៃសរខណៈដែលសកម្មជនម្នាក់ទៀតគឺលោកលាក់គៀនត្រូវបានស្ម័ត្រកិច្ចបន្តឃុំខ្លួនដើម្បីសួរចម្លើយនៅអគ្គស្នងការនគរបាលជាតិជាក្រុមគូសាររបស់សកម្មជននយោបាយទាំងពីរនាក់នេះរិះគន់ថាចំណាត់ការរបស់តុលាការនិងស្ម័ត្រកិច្ចគឺធ្វើឡើងដោយគ្មានមូលដ្ឋានច្បាប់ហើយថានេះគឺជារឿងអយុត្តិធម៌ចាសសូមស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកមានរិទ្ធជុំវិញរឿងនេះដូចតទៅសាលាដំបូងរាជធានីភ្នំពេញសម្រាប់ឃុំខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិលោកទុំបន្ថននៅពន្ធនាគារព្រៃសរនៅព្រឹកថ្ងៃទី30ខែកញ្ញាទាំងដែលលោកមិនបានជួបក្រុមគ្រួសារនិងមានមេធាវីការពារក្តីនៅឡើយទេរីឯសកម្មជនមួយរូបទៀតគឺលោកលាក់គៀងកំពុងស្ថិតនៅក្រោមការឃុំខ្លួននឹងការសួរចម្លើយនៅឯអគ្គស្នងការដ្ឋាននគរបាលជាតិ
សកម្មជនទាំងពីររូបត្រូវបានអាជ្ញាធររបបក្រុងភ្នំពេញចាប់ខ្លួននៅផ្ទះរបស់អ្នកទាំងពីរកាលពីល្ងាចថ្ងៃទី29ខែកញ្ញាប្រពន្ធរបស់លោកទុំបន្ថនគឺលោកស្រីសៀងលេងឲ្យដឹងថាតាមដំណឹងក្រៅផ្លូវការសមត្ថកិច្ចបានបញ្ជូនប្តីលោកស្រីទៅឃុំខ្លួននៅពន្ធនាគារព្រៃសរនៅព្រឹកថ្ងៃទី30ខែកញ្ញាដែលមិនទាន់បានដឹងអំពីបទចោទប្រកាន់អ្វីឲ្យពិតប្រាកដនៅឡើយទេក៏ប៉ុន្តែលោកស្រីជឿជាក់ថាការឃុំខ្លួនប្តីរបស់លោកស្រីនេះគឺពាក់ព័ន្ធនឹងមូលហេតុនយោបាយដែលលោកស្រីចាត់ទុកថាគឺជារឿងអយុត្តិធម៌បំផុតខ្ញុំគាត់នៅចង់ស្នើសុំឲ្យរដ្ឋាភិបាលនឹងសូមជួយដោះលែងគាត់នឹងឲ្យមានសេរីភាពផងព្រោះអីត្រូវការចាំកូនចាំអីចឹងបងចាដើម្បីគ្រួសាររកស៊ីមុខរបរទៅមុខទៀតលោកទុំបន្ថនគឺជាសមាជិកក្រុមប្រឹក្សាគណៈបក្សសង្គ្រោះជាតិនៅសង្កាត់ផ្សារដីពោ2រាជធានីភ្នំពេញលោកទើបតែវិលត្រឡប់ទៅរស់នៅជួបជុំគ្រួសារវិញបានមួយខែបន្ទាប់ពីរស់នៅភៀសខ្លួននៅក្នុងប្រទេសថៃអស់មួយរយៈសកម្មជនបកប្រឆាំងរូបនេះក៏ធ្លាប់ជាប់ពន្ធនាគារជាង2ខែម្ដងរួចមកហើយកាលពីខែកញ្ញាឆ្នាំ2019ក្រុមបទចោតរួមគំនិតក្បត់និងបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមទាក់ទងទៅនឹងការចូលរួមប្រជុំជាមួយលោកសំរាស៊ីនៅឯប្រទេសម៉ាឡេស៊ីកាលពីខែសីហានៅឆ្នាំដដែលនោះចំណែកលោកឡាក់ឃៀងវិញលោកគឺជាមេឃុំជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនៅឃុំបិទ្ធត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុប្រពន្ធរបស់លោកឡាក់គៀងគឺលោកស្រីអនចន្ទធូថ្លែងថាប្តីលោកស្រីបានទូរស័ព្ទប្រាប់លោកស្រីយ៉ាងខ្លីនៅរសៀលថ្ងៃទី30ខែកញ្ញាថាគាត់កំពុងស្ថិតនៅក្រោមការឃុំខ្លួននិងការសាកសួរនៅឯអគ្គស្នងការដ្ឋាននគរបាលជាតិលោកស្រីរិះគន់ថាការដែលសមត្ថកិច្ចប្រដាប់ដោយកំភ្លើងនៅមានឡានជាច្រើនគ្រឿងឡោមព័ទ្ធផ្ទះនិងសម្រុកចូលចាប់ខ្លួនប្តីលោកស្រីនេះគឺជាការអនុវត្តផ្ទុយពីដីការបស់តុលាការព្រោះនៅក្នុងដីការនោះមិនបានបង្គាប់ឲ្យសមត្ថកិច្ចចាប់ខ្លួនគាត់នោះទេលោកស្រីទៀមទាឲ្យសមត្ថកិច្ចដោះលែងប្តីលោកស្រីវិញដោយអះអាងថាគាត់ពុំបានប្រព្រឹត្តខុសច្បាប់អ្វីឡើយគាត់ទៅយកកភ្លើងមកគេសួរខ្ញុំថាគាត់នៅឲ្យនៅខ្ញុំថាអត់នៅទេហើយគេថាគេសុំឆែកផ្ទះខ្ញុំថាគាត់អត់នៅគេថាអញ្ចឹងគេចាប់ខ្ញុំទៅខ្ញុំថាចាប់ខ្ញុំពីបត់អីគេថាអញ្ចឹងគេកំទេចផ្ទះនឹងចោលហើយអញ្ចឹងគេបាញ់ផ្ទះនឹងចោលឥឡូវហៅគាត់ឲ្យមកជួបគេមកដល់ពេលខ្ញុំថាឥឡូវបើជួបនឹងមានការអីគាត់ដែរស្វ័យខុសគេថាឲ្យទៅជួបគេដឹងហើយអញ្ចឹងគេយកកភ្លើងមកអែបខ្ញុំពីរនាក់ភ្លើងខ្លាំងម្ដងកភ្លើងវាម្ដងមកឲ្យខ្ញុំចូលទៅក្នុងផ្ទះគេថាឲ្យខ្ញុំបើកភ្លើងទាំងអស់ក្នុងផ្ទះហ្នឹងគេយកកភ្លើងហ្នឹងមកសម្លុតខ្ញុំគេស្រែកគេដាក់បញ្ចុងចូលសោកច្រឡាប់ក្នុងផ្ទះអីទាំងអស់ខ្ញុំក៏ហៅថាបងណាចេញមកដល់ពេលគាត់ចេញមកទីវាយខ្នោះគាត់ហ្មងអត់មានបានពាក់ទៅបញ្ចុងបានអីកូនឆែកយំហ្មងកូនវានៅទូចព្រះរាជអាជ្ញារងសាលាដំបូងរាជធានីភ្នំពេញលោកមុតតារាកាលពីថ្ងៃទី29ខែកញ្ញាបានចេញដីកាបញ្ជាឲ្យលោកលាក់គៀងចូលបំភ្លឺនៅក្រមការងារប្រមោព័រមានស្រាវជ្រាវស៊ើបអង្កេតករណីដំណោះដីធ្លីនិងបង្ការទប់ស្កាត់បង្ក្រាបការទន្ទ្រានកាន់កាប់ដីរដ្ឋដោយខុសច្បាប់នៃអគ្គស្នងការដ្ឋាននគរបាលជាតិឲ្យបានមុនថ្ងៃទី29ខែតុលាដើម្បីសាកសួរលើបណ្ដឹងព្រមទានពីបទប្រើប្រាស់ឯកសារសាធារណៈក្លែងនិងផ្ដល់សេចក្តីប្រកាសដោយភូតកុហកក្រុមការងារនេះដឹកនាំដោយអគ្គស្នងការរងនគរបាលជាតិនិងជាកូនប្រសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកឌីវិជាទោះបីក្នុងដីកានេះទុករយៈពេលមួយខែឲ្យលោកលាក់ឃៀងចូលបំភ្លឺក៏ដោយក្តីក៏ក្រុមសមត្ថកិច្ចប្រដាប់ដោយកំភ្លើងបានសម្រុកចូលចាប់ខ្លួនសកម្មជនគណបកប្រឆាំងរូបនេះទាំងតក់ក្រហល់តែម្ដងកាលពីម៉ោង5ល្ងាចថ្ងៃទី29ខែកញ្ញាវិសុយស៊ីស្រីមិនអាចតាក់ទងលោកឌីវិជាដើម្បីសាកសួរអំពីការចាប់ខ្លួនលោកលាក់គៀងនេះបានឡើយទេដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលវិសុយស៊ីស្រីក៏មិនអាចតាក់ទងអ្នកណាំពាក្យអាយកាអមសាលាដំបូងរាជធានីភ្នំពេញលោកប្លង់សផលនិងអ្នកណាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿនដើម្បីសាកសួរបន្ថែមអំពីចំណាត់ការលើសកម្មជនគណៈបកប្រឆាំងទាំងពីររូបនេះបានឡើយដែរនៅថ្ងៃទី30ខែកញ្ញាជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមាតពិនិត្យឃើញថាការចាប់ខ្លួនសកម្មជនបកប្រឆាំងទាំងពីរនាក់នេះកើតមានឡើងក្រោយពីមានការផ្ញើសារឌឺដងដាក់គ្នារវាងមេបកកណ្ដាលអំណាចនិងមេបកប្រឆាំងទោះយ៉ាងណាលោកបញ្ជាក់ថាទង្វើរបស់សមាជិកដែលឃាត់ខ្លួនលោកលាក់គៀងនេះគឺផ្ទុយពីនីតិវិធីច្បាប់ព្រោះនៅក្នុងដីកាតឡាការទុកពេលឲ្យគាត់ត្រូវចូលបំភ្លឺនៅចន្លោះថ្ងៃទី29ខែកញ្ញារហូតដល់ថ្ងៃទី29ខែតុលាការសង្កេតរបស់ខ្ញុំកន្លងមកទោះបីថាអ្នកទាំងអស់ហ្នឹងមានដីកាជើញដីកាកោះហៅឬក៏ដីកាចាប់ខ្លួនអីក៏ដោយនៅក្នុងចន្លោះតែមិនសូវមានភាពតានតឹងរឿងអ្នកនយោបាយហ្នឹងតែមានការចាប់ខ្លួនទេប៉ុន្តែនៅពេលដែលមានការតានតឹងគឺមានការចាប់ខ្លួនទៅបន្តបន្ទាប់អញ្ចឹងបើយើងមើលទៅគឺមើលឃើញថាការចាប់ខ្លួននិងការចាប់កាន់កន្លងមកនេះវាជាប់ពាក់ជាមួយនឹងស្ថានភាពនយោបាយហ្នឹងវាច្រើនជាងការអនុវត្តច្បាប់ណា
ក្រុមមតោពេលនេះអញ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សសកម្មជនសង្គមនិងសកម្មជនបរិស្ថានប្រមាណ90នាក់ហើយដាក់ពន្ធនាគារដោយពួកគេភ័យច្រានជាប់ចោលពីបទញុះញង់និងរួមគំនិតក្បត់ក្រុមអង្គការជាតិនិងអន្តរជាតិរួមទាំងក្រុមប្រទេសប្រជាធិបតេយ្យធំៗតែងតែថ្កោលទោសជាបន្តបន្ទាប់ថាការចាប់ខ្លួនទាំងនេះធ្វើឡើងដោយគ្មានមូលដ្ឋានច្បាប់និងទាមទារឲ្យរបបលោកហ៊ុនសែនដោះលែងពួកគេវិញជាបន្ទាន់បើពុំនោះទេប្រទេសកម្ពុជានឹងទទួលរងនូវទណ្ឌកម្មបន្ថែមទៀតពីសហគមន៍អន្តរជាតិខ្ញុំបាទមេរិត Visu Asi Srey រាយការណ៍ពីរដ្ឋធានី Washington ចាំលោកនាងកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់ Visu Asi Srey តាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អាស៊ីស្រីបានតាមរយៈតំណ link www.instagram.com/rfa_khmer ចាអាស៊ីស្រីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អសីស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណចាលោកអ្នកនាងជាទីមេត្រីប្រជាប្រដ្ឋជាច្រើនគូសាររងគ្រោះទឹកជំនន់នៅឯខេត្តបន្ទាយមានជ័យកំពុងបារម្ភខ្លាចដាច់ស្បៀងអាហារនិងគ្មានប្រាក់សងធនាគារនាពេលខាងមុខចាក់ដីបារម្ភនេះកើតមានឡើងក្រោយដែលទឹកជំនន់បានលិចលង់ស្រូវនិងផលដំណាំរបស់ពួកគាត់ខូចអស់ជាច្រើនថ្ងៃមកហើយចាមន្ត្រីសង្គមសិវិលស្នើសុំអាជ្ញាធរពាក់ព័ន្ធផ្ដល់ពូជស្រូវនិងពូជដំណាំផ្សេងៗដល់ពួកគាត់ដើម្បីអាចដាំដុះឡើងវិញក្រោយទឹកស្រកចាអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ដាច់ដឡែកមួយទៀតអំពីរឿងនេះដូចតទៅកសិករមួយចំនួននៅខេត្តបន្ទាយមានជ័យថ្លែងថាចាប់តាំងពីទឹកលិចផ្ទះនិងផលដំណាំរបស់ពួកគាត់មកពុំទាន់មានអាជ្ញាធរណាចុះសួរសុខទុក្ខនិងផ្ដល់ស្បៀងអាហារជូនពួកគាត់នៅឡើយទេពលរដ្ឋទាំងនេះអះអាងថាទឹកបានលិចស្រូវនៅផ្ទះអស់រយៈពេលជាច្រើនថ្ងៃមកហើយរហូតដល់ថ្ងៃទី30ខែកញ្ញាក៏ទឹកមិនទាន់ស្រកទៅវិញឡើយកសិកររស់នៅឃុំកួយម៉ែងស្រុកមង្គលបរិយលោកវ៉ាន់ស៊ុយអ៊ីវរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថាដំណាំស្រូវរបស់លោកចំនួន10ហិកតាអាចនឹងខូចទាំងអស់ព្រោះទឹកលិចស្រូវរយៈពេលមួយសប្តាហ៍ហើយនៅមិនទាន់ស្រកទៅវិញកសិកររូបនេះព្រួយបារម្ភខ្លាចដាច់ស្បៀងនៅពេលដល់ខ្លីខាងមុខពីព្រោះដំណាំស្រូវទាំង10ហិកតានេះលោកបានខ្ចីប្រាក់ពីធនាគារជាង2000ដុល្លារអាមេរិកមកធ្វើដើមទុនដាំដុះដោយរំពឹងថានឹងសងគេវិញនៅពេលដែលប្រមូលផលក៏ប៉ុន្តែពេលនេះអ្វីៗមិនបានដូចក្តីស្រមៃឡើយប៉ះពាល់ហើយប៉ះពាល់ហើយស្រូវស្រែយើងអស់លិចអាទាំងអស់ហ្នឹងហើយស្រូវសាលិចស្រូវប្រាំងលិចអស់ស្រូវប្រាំងធ្វើថ្មីនេះអស់លិចគ្នាសំខាន់អាហ្នឹងឯងដល់ពេលលិចអញ្ចឹងចេះនឹងយកឲ្យទុកអីទេបាយជីអស់អីអស់ហើយទៅស្រាប់តែទឹកមកដល់ឈប់ព្រៀមហ្នឹងលិចអស់លិចអញ្ចឹងនឹងជាស្អីទៅពឹងអីទៅតាមដំណើរនឹងប្រស័យរូបអ្នកណាជួយបានអញ្ចឹងឃើញមានខាងណាចុះមកសួរសុខទុក្ខអីផងកសិករវ័យ60ឆ្នាំរូបនេះបន្តថាបច្ចុប្បន្នផ្ទះរបស់ពលរដ្ឋរាប់រយគ្រួសារនៅតំបន់របស់លោកកន្លែងខ្លះត្រូវបានទឹកលិចត្រឹមក្បាលជង្គង់និងខ្លះទៀតលិចត្រឹមចង្កេះមនុស្សចាស់ដែលលំបាកដល់ការធ្វើដំណើរនិងប្រកបរបរប្រចាំថ្ងៃបន្ថែមពីនេះប្រជាពលរដ្ឋភាគច្រើននាំគ្នានៅក្នុងផ្ទះមិនបានចេញទៅធ្វើការងាររកប្រាក់ចំណូលអ្វីឡើយលោកបញ្ជាក់ថាបើទោះបីជាពួកលោករងគ្រោះទឹកជំនន់យ៉ាងនេះក្តីក៏រហូតមកដល់ពេលនេះពុំមានអាជ្ញាធរណាចុះសួរសុខទុក្ខនិងចែកស្បៀងអាហារជូនដល់ពួកលោកនៅឡើយដែរបាទយើងកុំជាពាក្យគេអីយើងជាពាក្យអង្ការគេអីទៅយើងកាន់តែព្រួយបារម្ភកាន់តែខ្លាំងអាធ្វើកសិកម្មឲ្យយើងចូលមិនបាននេះយើងកាន់តែព្រួយកាន់តែខ្លាំងហើយជាកសិករអត់ទេបានហើយបាក់គ្នាបានត្រូវទីជួយហើយសម្លៃថោកទៀតមកតន5000បាតនេះយើងទៅជួសជុលមិនបានចិត្តដាក់ឆ្លងដីឲ្យគេខ្លះទៅក៏ឡើយយើងរួយមិនទាន់យើងលក់មហិតាទៅផងគេទៅសម្រាប់ទៅលក់នឹងសុខអីទេបងយើងនឹងថាអីទៀតដល់ពេលខែប្រាំងឡើងយើងធ្វើឲ្យទឹកចុះទៅវិញបើជាស្កកទឹកអត់គ្រប់គ្រាន់ស្រដៀងគ្នានេះដែរកសិករនៅស្រុកមង្គលបរិយម្នាក់ទៀតលោកមលីពឹកប្រាប់ថាគ្រួសាររបស់លោកមានជីវភាពក្រីក្រលំបាកស្រាប់ហើយដល់ពេលមកជួបគ្រោះទឹកចំនួននេះទៀតនឹងធ្វើឲ្យជីវភាពកាន់តែលំបាកខ្លាំងលោកបន្តថាចាប់តាំងពីទឹកលិចផ្ទះនិងផលដំណាំមកលោកនៅតែក្នុងផ្ទះមិនបានប្រកបរបររកប្រាក់ចំណូលអ្វីឡើយក
កសិករវ័យ50ឆ្នាំប្លាយរូបនេះសនំពោរដ្ឋាភិបាលផ្ដល់ស្បៀងអាហារនិងជួយរកការងារជូនគ្រួសារពួកគាត់ធ្វើដើម្បីរកប្រាក់ចំណូលចិញ្ចឹមជីវិតគឺលំបញ្ហាស្បៀងអាហារពួកយើងមិននឹងគិតទៅតាកើតចេញមិនបានដល់កំពុងបាត់ខ្ទប់ខាងខ្ញុំនៅគុំគួយម៉ែនេះគូឆ្លងច្រើនដែរដូច្នេះគូមិនសូវហ៊ានចេញទៅណាទៅណីក៏នៅតាមផ្ទះយើងនឹងអាចទៅរកអីបានបាទចង់ឲ្យបានរដ្ឋាភិបាលជួយជាស្បៀងអាហារគណតាត្រឹមទាំងទឹកត្រកទឹកអីទៅវិញហើយយ៉ាដោះស្រាយបដើជូនមកអូពលរដ្ឋយ៉ាប់មកទាំងខ្ញុំទាំងគេយ៉ាប់ឆ្នាំចេញពីផ្ទះមិនរួចចេញក៏លុយទឹកស៊ីជើងទៀតលុយរាល់ថ្ងៃកសិករទាំងនេះបន្ថែមថាប្រសិនបើអាជ្ញាធរនៅតែមិនជួយដោះស្រាយទុកលំបាករបស់ពួកគាត់ដោយកាលពីទឹកចំនួនកាលពីឆ្នាំមុនទៀតនឹងធ្វើឲ្យជីវភាពរបស់ពួកគាត់កាន់តែលំបាកខ្លាំងលើសពីនេះពួកគាត់ព្រួយបារម្ភខ្លាចធនាគាររឹបអូសដីធ្លីនិងផ្ទះសម្បែងនៅពេលខាងមុខព្រោះអំឡុងពេលនេះពួកគាត់មិនមានលទ្ធភាពរកប្រាក់សងធនាគារនោះទេតើតើនឹងបញ្ហានេះអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាប្រាប់វិទ្យុអាស៊ីសេរីថាគិតត្រឹមរសៀលថ្ងៃទី30ខែកញ្ញាទឹកមិនទាន់ស្រកទៅវិញនៅឡើយទេលោកបន្ថែមថាអញ្ញាធិបពាក់ព័ន្ធបន្តចុះចាយស្បៀងអាហារដល់ពលរដ្ឋរាល់ថ្ងៃនិងដាក់កម្លាំងការពារសវត្ថិភាពពលរដ្ឋដែលកំពុងស្នាក់នៅទីទួលសវត្ថិភាពលោកបញ្ជាក់ថានៅពេលទឹកស្រកអញ្ញាធិបនឹងចុះវាតម្លៃការខូចខាតនឹងផ្ដល់ពូជស្រូវពូជដំណាំជូនដល់កសិករឲ្យបានដាំដុះឡើងវិញកសិកម្មផ្សេងៗដែលយើងអាចផ្ដល់ដូចជាឆ្នាំកន្លងទៅគឺសម្ដេចតេជោបានផ្ដល់ដល់ប្រជាពលរដ្ឋដើម្បីស្ដារឡើងវិញច្រើនដែរដូចជាស្បៀងដែលគាត់ត្រូវការផងហើយនឹងពូជដំណាំបាទហើយមន្តជោបាយមួយចំនួនទៀតដែលចាំបាច់ដែលពួកគាត់ជួបទៅប្រើប្រាស់ក្នុងការស្ដារផលដំណាំគាត់ឡើងវិញតើត្រូវនឹងការជំពាក់ធនាគារនេះជារឿងរបស់ស្ថាប័នមួយទៀតខ្ញុំអត់មានយោបល់ទេបាទលោកក៏អំពាវនាវឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តបាត់ដំបងប៉ៃលិនពោធិ៍សាត់បន្ទាយមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះនិងខេត្តកំពង់ឆ្នាំងជាដើមឲ្យបង្កើនការប្រុងប្រយ័ត្នអំឡុងពេលនេះពីព្រោះលោកថាចាប់ពីថ្ងៃទី2ដល់ថ្ងៃទី5ខែតុលានឹងមានភ្លៀងធ្លាក់ច្រើននៅក្នុងខេត្តទាំងនោះដែលអាចនឹងមានទឹកជំនន់កើតឡើងនៅដើមខែតុលារបាយការណ៍គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយឲ្យដឹងថាគិតត្រឹមថ្ងៃទី30ខែកញ្ញានៅក្នុងខេត្តបន្ទាយមានជ័យទឹកបានជន់លិចស្រុកចំនួន6ក្នុងនោះមាន38ឃុំសង្កាត់និងស្លាប់មនុស្ស2នាក់ទឹកជំនន់នេះបង្កផលប៉ះពាល់ដល់ការរស់នៅរបស់ប្រជាជនជិត20,000គ្រួសារក្នុងនោះពលរដ្ឋជាង1,000គ្រួសារត្រូវបានអាជ្ញាធរជម្លៀសទៅទីទួលសុវត្ថិភាពលិចស្រូវរបស់កសិករជាង 25,000 ហិកតាដំណាំរួមផ្សំជាង300ហិកតាលិចសាលារៀន26កន្លែងវត្តអារាម9កន្លែងនិងមណ្ឌលសុខភាព2កន្លែងជុំវិញរឿងនេះប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនមានប្រសាសន៍ថាស្ថានភាពបែបនេះនឹងធ្វើឲ្យប្រជាពលរដ្ឋទាំងនោះមានជីវភាពលំបាកទ្វេដងដោយសារតែពួកគាត់រងគ្រោះផ្ទួននៅក្នុងពេលជាមួយគ្នាគឺទឹកជន់លិចដំណាំផងនិងវិបត្តិជំងឺ COVID-19 ផងពីព្រោះថាគាត់ត្រូវចំណាយរហូតដល់ទៅ3បន្ទុកគឺមានន័យថាអំឡុងកូវីដទឹកចំនួនហើយនឹងក្រោយទឹកចំនួនដែលពួកគាត់ត្រូវដាំដុះក៏ដូចជាប្រកបមុខរបរវិស័យកសិកម្មនឹងផងដែរសម្រាប់ខ្ញុំនៅចំពោះមុខមានតែអាជ្ញាធរខេត្តរួមជាមួយនឹងអាជ្ញាធរជាតិពិសេសអាជ្ញាធរគ្រប់គ្រងក្រុមហន្តរាយនឹងត្រូវតែគិតគូរជាមួយនឹងរដ្ឋាភិបាលត្រូវគិតគូរមែនទែនទៅលើដំណោះស្រាយក្នុងការជួយដោះស្រាយដល់ពួកគាត់មន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាដើម្បីដោះស្រាយបញ្ហានេះរដ្ឋាភិបាលគួរតែផ្ដល់ពូជស្រូវប្រាក់កម្ចីដែលមានការប្រាក់ទាបដើម្បីឲ្យពួកគាត់ធ្វើដាំទុនដាំដុះនៅពេលទឹកស្រកបង្កើតការងារក្នុងស្រុកឲ្យពួកគាត់ធ្វើនិងរកទីផ្សារលក់កសិផលដែលមានតម្លៃសមរម្យជូនកសិករជាដើមលោកជឿថាបញ្ហានេះប្រសិនបើអាជ្ញាធរពាក់ព័ន្ធមិនបានដោះស្រាយជូនដល់ប្រជាពលរដ្ឋទីនោះពួកគាត់នឹងមានបញ្ហាជីវភាពកាន់តែដុនដាបជាពិសេសមានបំណុលវាន់កហើយប្រឈមនឹងធនាគាររឹបអូសផ្ទះសម្បែងនិងធ្វើចំណាក់ស្រុកប្រថុយប្រឋានកាន់តែច្រើនជាមិនខាននេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington